ាបៀកម្ពុជាស្រាបៀកជាតិមោទនភាពជាតិបាទឥឡូវនេះយើងកំពុងតែបន្តដំណើរទៅកន្លែងផ្សេងទៀតហើយស្វែងរកទីតាំងនៅក្នុងតំបន់នេះមើលមើលថាតើនឹងជួបនឹងបងប្អូនយើងនៅបាទប្រមណាទេយើងអត់បានដឹងទេឥឡូវជិះមើលសិនព្រោះនេះព្រោះនេះជាកម្មវិធីដែលយើងត្រូវស្វែងរកតំបន់ដែរបាទច្រើនហើយយើងសាក់លេងកម្មវិធីមួយគាត់ជិះហាងគាត់ពិតជាមានអារម្មណ៍ថាប្លែកឥឡូវថមយើងរួចរាល់ហើយណាអេមងតោះឥឡូវយើងទៅណាទៀតហ្មងចុះឡើងចុះមកអូតោះមកលេងណាអូអេចូលណាបើសិនជាយើងមានលេងលេងដល់លេងទៅអូខេមានអារម្មណ៍ថាផឹកស៊ីបនៅគៀមរៀបហ្នឹងហើយដូចគ្នាមើលទៅខ្លះល្អហ្នឹងបាននៅទីនេះគឺមានអ្នកដែលគាត់ជាអ្នកធ្វើការនៅទីនេះមានអ្នករកទៅដែរហើយពូពូគាត់សម្លឹងមកយូរហើយចង់លេងជាមួយយើងយើងចូលទាំងដងបាទជំរាបសួរបងជំរាបសួរបាទកប់ជីកោយូរហើយអ្នករកទៅយូរហើយបាទថាជាបានថាជា7 8ឆ្នាំបងយូរដែរបងបាទយូរហ្មងបាទបងធ្លាប់មើលកម្មវិធីនេះបាទធ្លាប់មើលម្ដងម្ដងដែរបងអញ្ចឹងហ៎មានអារម្មណ៍ថាអ្វីដែរពេលដល់មើលហើយបាទខ្ញុំមើលថាគាត់ជាអស្ចារ្យមែនបាទបាទគាត់ទៅចំដែងតែមើលទៅគាត់ថាមានភាពដូចថាដូចថាជឿជាក់លើគាត់ថាបែបផ្លែចុះបាទបាទសូមស្គាល់ឈ្មោះផងបាទបាទឈ្មោះម៉ារឌឿនបងបងឌឿនណាបាទបាទបាទថមគាត់ឈ្មោះបងឌឿនបាទបាទថមអាចលេងមួយគាត់បានអូខេhave someone smoking in here មានអ្នកណាគេជួបបរិយាទីនេះបាទបាទគាត់ណាអូខេ you want to know how we stop the smokingចង់ដឹងថាធ្វើម៉េចដើម្បីប្រឈមការជួបបរិយាបានហ្នឹងមានដឹងហ៎អូខេឥឡូវគាត់ប្រាប់វិធីគាត់ឆៃនេះទេគាត់ឲ្យមើលមើលខាងក្រៅខាងក្នុងបាទគាត់ឲ្យមើលខាងក្រៅខាងក្នុងមានអីទេបាទបង្ហាញទៅកាមេរ៉ាអីបាទបាទឃើញថាអត់មានអីទេអត់មានអីទេបាទឲ្យគាត់មើលបាទ Every time I want to smoking I just like បាទba every time I want to smoking I just put my cigarette inside and okay ba hello ko dak barai chou nong ni ba and everything like wow so I don't have a feel to smoke anymore ba ko tha ne pe dai ko dak barai tae injang tae a lai ni barai tae touy ha tae tha me arom chuu tae bruh touy pek chuu me kat ba bruh pu kan chuu kat tae kan កាន់ជក់មកអានេះនេះគឺជាបំពង់មួយហើយនេះគឺជាបារីមួយដើមផងដែរដាក់បារីចូលនៅក្នុងបំពង់នោះមីស្ទ័រថមបានប្រើវីតាមីនរបស់គាត់ធ្វើឲ្យបារីខ្លាចទៅជាតូចតែមិនគួរឲ្យជឿតើលោកអ្នកមានអារម្មណ៍ជក់បារីទៀតដែរឬទេប្រហែលជាមិនមានទេព្រោះថាទុយពេកបាទ this is my case I always save it every time I want to smoking I just put it inside បាទបាទគាត់ឲ្យវិញបាទអញ្ចឹងគាត់និយាយថានៅពេលដែលគាត់ចង់ជប់ជក់បរិយគាត់យកបរិយដាក់ចូលនៅក្នុងហ្នឹងទៅហើយគាត់វាចាក់ចេញវិញគឺបរិយទូចអញ្ចឹងគាត់មានអារម្មណ៍ជក់ទៀតទេបាទបាទឥឡូវបងឌឿនបងមានអារម្មណ៍មិនដែរនៅពេលដែលឃើញអញ្ចឹងបងបាទឃើញខ្លាចហើយឃើញថាដូចគាត់ដូចមានដូចថាមានអារម្មណ៍គាត់ថាគាត់លេងសៀកមិនអត់ដឹងណាអញ្ចឹងតែអស្ចារ្យមែនបាទចောက်អមប្រុសបាទហ្នឹងហើយបាទហ្នឹងហើយតែថាចង់មកឈប់ជួបប្រៃដែរតែទៅមិនឲ្យចេះតែគ្រប់ជួបឲ្យចេះតែជួបជួបតែដល់ពេលឃើញទូចចឹងអត់មានទូមានអត់នឹងជួបអារបចាំជួបបាទទីលោកកាមេរ៉ាចាប់ទីបាទអូប្រៃនេះមិនម៉ាក់ទេបាទទូចមានកែរបស់ប៉ុណ្ណាបាទអរគុណច្រើនបាទបាទបាទប្រិមមស៊ីតអានជីទីមេត្រីនៅស្និតក្រៅក្រៅទៀតពិតជាមានអ្វីដែលប្លែកគ្នាទៀតបាទឥឡូវនេះយើងស្វែងរកអ្នកនៅទីតាំងនេះហើយលេងជាមួយគាត់ជាបន្តបាទអ
บาดคือในในที่นี้ติดตั้งนี้มีชนบอทีเชิญมาเต้นทอมยิงลีไปก่อนมองกันนะก็ประกันอะไรบาดสมช่วยบาดจมเรียบสัวจมเรียบสัว Can you pick Can you speak ขมายกินยอมเพียสายขมายติ๊กติ๊กกินยอมเย้เพียสายขมายติ๊กติ๊กอ๋อละอ้อมันเต้นบาดสมสกอตช์มัวพอง What's your name I'm Calvin Calvin YesKenyam chmo Maryam. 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 And you? Hi. My name is Antonio. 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 Yes. Okay. But I introduce for you is Mr. Tom. Hi. Mr. Tom. He is a magician. Magician. Okay. Alan, Tom. Okay. Tom will play magic with you. All right. Okay.บาดเปรมตัวอ๋อคือจิตติมตรัยគាត់មានเบียร์มะฮูธรรมดาบาดឲ្យទៅมาเรียจับบานสลักมะลักบาด4โอเคบาดสลัก4บาดឥឡូវនេះគាត់ឲ្យសញ្ញេសាញបាទសញ្ញេលើសលัก4កើនេះបាទបាទបាទចាំមើលគាត់ធំធ្វើអីបាទចាប់បាន4កើឲ្យសញ្ញេจะมีเนาะโอเคบ่าจังทอมจุดจํานวน1ในลือสัญลักษณ์ปีนี้ผองได้โอเคบ่า put the sign in here and this is your four in here right บ่าคือถ้าปีนี้สัญญาของเมเรียโอเคบ่าส่งไปได้บันตอลOkay, and right now, I can try to like... You see? Bạn khuyên thay chúm đất đây, sẽ nhớ được bàn cơ là bạn. Bàn cơ là bạn. Bàn cơ ta lưu ấy. Okay, and right now, maybe... people always ask me, why the...Yeah, can move like this and that because yeah, you can check it by yourself. Ba, can check it. Ba còn ai Maria ba bật mới anh đã thông rồi đã. Ba. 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 Cái này chúng nói nó đã đài rồi. Ba Maria cũng chọn. Okay, thank you. Nếu pin này dốc bia mùi sần lật, hỏi bạn cho chúng nói mùi nếu tròn ní.រួចហើយមីស្ទ័រថមក៏បានប្រើកម្លាំងវេទមន្តរបស់គាត់បញ្ជាស្រមោលនោះឲ្យដើរពីម្ខាងទៅម្ខាងដោយលោកអ្នកបានឃើញនេះគឺការរំកិលស្រមោលMaria, how do you feel? I'm surprised. Yeah. Wow. Amazed. Amazing. Yes, amazing. It was time for you? First time for magic trick like this? Yes. Okay. Thank you. Yeah. Thank you. Bye.ប្រិមត្តស៊ីដានជីទីមេត្រីឃើញហើយបាទចុចចំណុចចុចចំណុចមួយលើនេះបាទអង្កលចំណុចនេះមើលខាងនេះបាទនេះគឺជាស្នាដៃរបស់នេះគឺជាសញ្ញារបស់ Mary បាទលោកអ្នកបានឃើញហើយជួបគ្នាវគ្គក្រោយជាបន្តបាទ